ចាជម្រាបសួរថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីវិធីធ្វើបុកពងទាប្រៃចាគ្រឿងផ្សំរបស់យើងនេះពងទាប្រៃយើងស្ងោរឆ្អិនរួចរាល់ហើយចាហើយម្ទេសហើយនេះខ្ទឹមសហើយនេះវិញកាពិចាហើយគ្រឿងផ្សេងផ្សេងទៀតមានស្ករប៊ីចេងហើយទឹកត្រីចានេះពងទាប្រៃចាយើងឆ្កឹះវាហាន់សិនតែយើងហាន់វាដុំដុំទៅទូចឹងមកណាហ្នឹងហើយចាតើបងយើងបុកខ្ទឹមហើយនឹងម្ទេសម្ទេសហ្នឹងយើងចង់ដាក់ហឹរប៉ុណ្ណាក៏បានដែរណាហ្នឹងហើយខ្ញុំយកដាក់ហឹរខ្លាំងហើយហើយយើងដាក់វិចេងបន្តិចឲ្យហើយទៅហើយយកបុកទៅឲ្យវាលោតហើយស្ករសបន្តិចបុកវាម៉ត់ចាយើងបុកខ្ទឹមម្ទេសយើងម៉ត់ហើយយើងដាក់កាពិចូលយើងបុកតិចតិចទៅចាមុនហ្នឹងខ្ញុំភ្លេចប្រាប់ហ្នឹងហើយយើងដាក់ក្រូចឆ្មាដែរណាចាយើងបុកកាពិហ្នឹងរួចហើយយើងច្របាច់ក្រូចឆ្មាចូលចាពេលយើងដាក់ក្រូចឆ្មាហើយយើងដាក់ទឹកត្រីចូលបន្តិចណាហ្នឹងហើយនិយាយទៅយើងដាក់តិចមែនតើណាយើងក៏បន្តដាក់ច្រើនព្រោះអីកាពិវាមានជាតិប្រៃហើយហើយពុះទាយើងវាប្រៃទៀតពេលយើងលាយគ្រឿងរួចហើយយើងយកកែប្រៃយើងហាន់មិញហ្នឹងយកមកដាក់ចូលចាប់ពេលយើងដាក់ចូលយើងអត់បុកណាហ្នឹងហើយយើងគ្រាន់តែច្បល់ច្បល់វាយកបុកឲ្យវាបែកទេចាយើងច្បល់ប៉ុណ្ណឹងហើយយើងភ្លក់តាមការចូលចិត្តណាហ្នឹងហើយជូរប៉ុណ្ណាអីប៉ុណ្ណាយើងថែមថយតាមចិត្តយើងទៀតណាហ្នឹងហើយប៉ុណ្ណឹងមករួចរាល់ហើយបុកពងទាប្រៃយើងចានេះបុកកាពិពងទាប្រៃរបស់យើងចារួចរាល់អស់ហើយចាយើងញ៉ាំមួយបន្លែយើងចង់ញ៉ាំមួយបន្លែអីក៏បានដែរតែតើចាឥឡូវខ្ញុំភ្លក់មួយសិនចានេះនេះទៅសក់យើងណាហ្នឹងហើយនេះពងទាប្រៃអឺ
ថ្ងៃហ្នឹងយើងញ៉ាំទៅយើងប៉ះពងចើប្រៃតិចតិចហ្នឹងទៅឆ្ងាញ់ហ្មងញ៉ាំទៅជាប់មាត់ហ្មងញ៉ាំញ៉ាំមួយប្លែនឹងទៅហាបហើយអឺខ្ញុំចង់យកភ្លក់ជូរប្រៃផ្អែមមួយល្មមយើងណាហ្នឹងហើយហ ឆ្ងាញ់អស្ចារ្យនេះក៏ឆ្ងាញ់ណាស់ទៅដល់ពេលញ៉ាំប៉ះពងទេប្រៃគឺឆ្ងាញ់ហ្មងវាអត់មានជាតិប្រៃទេហ្នឹងហើយដល់បុកចឹងទៅដូចអត់សូវប្រៃពងទេហ្នឹងនេះដល់ជាហ្មងញ៉ាំអូខេអរគុណចា៎អ្នកនរគ្នាដែលបានមើលវីដេអូរបស់ខ្ញុំចា៎ជម្រាបលា